មកក្មួយខ្ញុំឡើងទៅមើលបន្ទប់មកទាំងអស់គ្នាហ្មងណាឯងមើលផ្ទះនេះដូចផ្ទះក្នុងរឿងខ្មោចមិនទេអ្ហាអ្នកជួយបំរាមទាំង4ហាមខឹកស្រាហាមជក់បារីហាមមានស្នេហានិងរួមភេទពួកឯងកំពុងតែបំពេញបំរាមទី4ហើយនៅទីណាក៏មានអ្នកការពារនិងថែរក្សាខ្ញុំត្រូវខ្វល់ឡើយហីខ្ញុំផឹកវាស្អីក៏មិនយល់ទេបើអ្នកជឿអង្គប្រមាណស្វាគមន៍ប្រិយមិត្តបាននៅថ្ងៃទី3ធ្នូឆ្នាំ2019នេះបាទផលិតកម្មខ្មែរមេកុងបានបើកសម្ពោធរឿងថ្មីមួយដែលមានចំណងជើងថារឿងផ្ទះជួលបាទដោយនៅក្នុងកម្មវិធីនេះក៏ឃើញមានវត្តមានសិល្បករសិល្បករនីព្រមទាំងផលិតករមួយចំនួនចូលរួមផងដែរបាទចង់ដឹងថាភាពយន្តរឿងផ្ទះជួលនេះបាទមានខ្លឹមសារដូចម្ដេចហើយសម្ដែងផ្ទាល់តើគាត់មានចំណាប់អារម្មណ៍បែបណាបាទសូមរីករាយទស្សនាកិច្ចសម្ភាសន៍ខ្លីៗដូចតទៅបាទអំសប្បាយចិត្តរីករាយប៉ុន្តែកូនគាត់សម្ដែងមកខ្ញុំគាត់អៀនបាទគាត់អាយលេងបានឈុតមួយដែលខ្ញុំបថតប្របាក់ជាងគេគឺឈុតដែលត្រាប់លើចដាដែលយើងនិយាយទៅវាគួរឲ្យខ្លាចមែនទែនហើយនិយាយទៅពេលហ្នឹងខ្ញុំថតតែម្នាក់ឯងទៀតមួយកាមេរ៉ាមែនតែ2នាក់ឯងហើយស្ងាត់គួរឲ្យខ្លាចចំពោះការសម្ដែងរឿងនេះខ្ញុំមានផលវិបាកត្រង់ថាថតយប់ទី1ថតយប់ហើយមួយទៀតគឺយើងទៅតែចូលសម្ដែងដំបងអញ្ចឹងយើងរៀងប្របាក់យើងរៀងប្របាក់បន្តិចអារម្មណ៍អីអញ្ចឹងប៉ុន្តែអត់អីការថតទៅដោយរលូននេះផងដែរនឹងចាក់បញ្ចាំងនៅថ្ងៃទី5ខែធ្នូនេះផងដែរចា៎ហើយជាពិសេសទៀតនោះគឺនាងខ្ញុំក៏ជាតួអង្គមួយនៅក្នុងខ្សែភាពយន្តនេះផងដែរថ្ងៃនេះនាងខ្ញុំចា៎នាងកូនប្រុសទៀតមកលើកទឹកចិត្តស្វាមីហើយនឹងកូនស្រីចា៎ហើយនិយាយទៅមកគ្រប់គ្រងគាត់តាមពិតថ្ងៃនេះនាងខ្ញុំក៏មានកម្មវិធីធំមួយដែលនាងខ្ញុំត្រូវធ្វើពិធីករនៅសុខាប៉ុន្តែដោយសារថាយើងមកលើកទឹកចិត្តកូនស្រីអញ្ចឹងនាងខ្ញុំសុខចិត្ត cancel អញ្ចឹងមកគ្រប់គ្រងកូនចា៎សម្រាប់ការសម្ដែងនេះខ្ញុំនឹងឆោងចាប់បន្តទៀតបើសិនជាខាងផលិតករផ្ដល់ឱកាសឲ្យបាទនឹងរីករាយទទួលជានិច្ចបើសិនបើមានផលិតករណាមួយទៅសេរឿងឲ្យគ្រួសារខ្ញុំគឺថាសម្ដែងមកពូជហ្មងគឺយល់ព្រមបាទសម្រាប់ខ្ញុំដើរតួជានិស្សិតម្នាក់ដែលមកពីជនបទដែលមកជួបផ្ទះនៅភ្នំពេញហើយតួអង្គដែលខ្ញុំសម្ដែងឈ្មោះបញ្ញាតែទាំងអស់គ្នាចង់ដឹងទេថានេះខ្ញុំនឹងដើរតួជាតួអ្វីនោះអញ្ចឹងណាកុំភ្លេចណាចូលរួមទេសាមកចូលរួមទស្សនាទាំងអស់គ្នាគាំទ្រខ្សែភាពយន្តខ្មែរយើងទាំងអស់គ្នាចា៎អរគុណចាប់បញ្ចាំងពីថ្ងៃប្រហោះទី5ខែធ្នូនេះតទៅគ្រប់រោងភាពយន្ត